ចាអបអរសាទរវេទិកាស្ត្រីជជែកដេញដោលពិភពជាអ្នកដឹកនាំ The Women Debate on Leadership អ្នកដឹកនាំស្ត្រីកម្ពុជា16រូបរួមប្រកួតគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំធ្វើនៅ CJCC ថ្ងៃទី11ខែ11ឆ្នាំ2015ពីម៉ោង1រហូតដល់ម៉ោង8យប់គណៈកម្មការនិងអង្គវិធីទាំងមូលនាងខ្ញុំឈ្មោះសៀមមីតាំងនាងឲ្យអ្នកចាត់តាំងកម្មវិធីមានកិត្តិយសសូមជម្រាបជូនវេទិកាជជែកដេញដោលពិភពជាអ្នកដឹកនាំ The Women Debate on Leadership នៅថ្ងៃនេះមានដូចតទៅ1. ប្រកាសហេតុនិងប្រកាសគណៈអធិបតី 2. គោរពភ្លេងជាតិនិងច្រៀងបទពង្សាវតារខ្មែរ 3. ដំណើរការកម្មវិធីនិងថតរូបជាអនុស្សាវរីយ៍ចា៎ជាកិច្ចចាប់ផ្ដើមអនុញ្ញាតឲ្យនាងខ្ញុំសូមធ្វើប្រកាសហេតុដែលនាំឲ្យមានកម្មវិធីថ្ងៃនេះដូចតទៅអ្វីអ្វីទាំងឡាយនៅលើលោកយើងនេះក្រៅពីធម្មជាតិគឺសុទ្ធសឹងតែបង្កើតឡើងដោយមនុស្សហើយអ្នកដឹកនាំគឺជាអ្នកដឹកនាំមនុស្សគឺជាអ្នកដឹកនាំឲ្យបង្កើតអ្វីអ្វីទាំងឡាយដែលមាននៅលើលោកយើងនេះភាពជាអ្នកដឹកនាំគឺប្រៀបដូចជាឪពុកម្ដាយនៃមនុស្សជាតិដែលត្រូវដឹកនាំកូនកូនដែលបានកើតមកឲ្យរស់នៅក្នុងភាពរីចម្រើននិងសម្បូររុងរឿងដូច្នេះដើម្បីកសាងឲ្យមនុស្សជាតិអាចរួមរស់នៅជាមួយគ្នាបានប្រកបដោយសេចក្តីសុខសុភមង្គលនិងវិបុលភាពគឺចាំបាច់ណាស់ត្រូវកសាងមនុស្សជាតិនេះឲ្យមានភាពជាអ្នកដឹកនាំពោលគឺភាពជាអ្នកដឹកនាំដើម្បីយើងទាំងអស់គ្នាយើងទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំប្រសិនបើមនុស្សម្នាក់ម្នាក់មិននាំគ្នាកសាងខ្លួនឲ្យមានភាពជាអ្នកដឹកនាំនោះទេតើមនុស្សឲ្យមនុស្សជាតិតែបានកើតមកនេះទៅរំពឹងអ្នកណានៅថ្ងៃពុទ្ធទី11ខែ11ឆ្នាំ2015ចាប់ពីម៉ោង1រហូតដល់ម៉ោង8យប់គឺជាកិត្តិយសបំផុតហើយក៏ជាប្រវត្តិសាស្ត្រមួយដែលរដ្ឋាភិបាល Leading បានសហការជាមួយក្រសួងកិច្ចការនារីមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជា CJCC និងសមាគមសហគ្រិនស្ត្រីកម្ពុជារៀបចំវេទិកាស្ត្រីជជែកដេញដោលពិភពជាអ្នកដឹកនាំ The Women Debate on Leadershipដោយបានអញ្ជើញវាគ្មិនជាអ្នកដឹកនាំស្ត្រីកម្ពុជាចំនួន16រូបនឹងធ្វើការចងក្រងនៅក្នុងសិកេហតំព័រសិភៅនិងទស្សនាវដ្តីស្រាវជ្រាវភាពជាអ្នកដឹកនាំហើយនឹងធ្វើការផ្សព្វផ្សាយជាសាធារណៈសម្រាប់ជាប្រយោជន៍ដល់សង្គមជាតិយើងទាំងមូលចា៎គោលបំណងសំខាន់នៃវេទិកាជជែកដេញដោលពិភពជាអ្នកដឹកនាំថ្ងៃនេះរួមមានប្រកួតគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំទទួលយកនៅភាពផ្សេងគ្នានឹងកាត់បន្ថយគំនិតឬទស្សនៈខុសត្រូវដាច់ខាតបណ្ដោះស្មារតីចិត្តជាអ្នកកីឡាហ៊ានប្រកួតហ៊ានចាញ់និងកាត់បន្ថយភាពចាញ់ឈ្នះដាច់ខាតនិងគោលបំណងទី4គឺដើម្បីពង្រីកចំណេះដឹងចំណេះធ្វើនិងការស្រាវជ្រាវរបស់ស្ត្រីខ្មែរយើងដើម្បីការរីកចម្រើនគ្មានព្រំដែនចា៎ជាកិច្ចបន្តអនុញ្ញាតឲ្យនាងខ្ញុំសូមធ្វើការប្រកាសគណៈអធិបតីមានដូចតទៅគណៈកម្មការវាតម្លៃមានលោកជំទាវច័ន្ទសូរីរដ្ឋលេខាធិការក្រសួងកិច្ចការនារីចាសសូមគោរពអញ្ជើញលោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃឯកឧត្តមបណ្ឌិតតាន់មនីវ៉ាន់អគ្គនាយករងក្រុមហ៊ុនម៉ងរទ្ធីក្រុមលោកជំទាវខៀវសេរីវុធាទីប្រឹក្សាជាន់ខ្ពស់របស់ជំទាវរដ្ឋមន្ត្រីក្រសួងកិច្ចការនារីលោកអុកញ៉ាបណ្ឌិតប៊ុនមនីប្រធាននាយកប្រតិបត្តិស្ថាបនា Limited លោកស្រីជាសុនដាណេតនាយកប្រតិបត្តិវិសុទ្ធស្ត្រីកម្ពុជាលោកអៀងសុធារាប្រធាននាយកប្រតិបត្តិក្រុមហ៊ុនអៀងក្រុមជាកិច្ចបន្តអនុញ្ញាតឲ្យគ្នាខ្ញុំណែនាំតេតតងនឹងបេក្ខជនដែលចូលរួមប្រកួតមានលោកជំទាវតនបណ្ឌិតអេងលីកុងប្រធានមន្ទីរព្យាបាលពេទ្យថ្មី Master Care លោកជំទាវញឹកដានីក្រុមប្រធានក្រុមហ៊ុន Golden Test Solution លោកជំទាវតាំងកិច្ចលៀងប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន D Furniture អង្គញាស្រីតមុំសុភាអគ្គនាយក Sophia Corporation អង្គញាកែវមុំប្រធានក្រុមហ៊ុន Lily លោកជំទាវកេងច័ន្ទសុភ័ក្រប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Smart Fund Group
កញ្ញាប៉ាន់អមរិទ្ធីតាប្រធានក្រុមហ៊ុន SDC ក្រុមលោកស្រីជេងសុភាពស្ថាបនិកកៃដំបានខ្មែរលោកស្រីជាសុកលៀងអនុប្រធានក្រុមហ៊ុន Helix Mekong លោកស្រីចន្ទដាវីនាយិកា We Create Cambodia លោកស្រីទៀវចន្ទដេតស្ថាបនិក Image Printing លោកស្រីស៊ូម៉ែនអតីតសកលវិទ្យាការរងសកលវិទ្យាល័យភូមិមិនភ្នំពេញលោកស្រីហួតរតនៈអ្នកពិគ្រោះយោបល់កម្មវិធីពង្រឹងសុចរិតភាពធុរកិច្ចអង្គការដំឡាភាពកម្ពុជាលោកស្រីសុកមុំអធិស្ស្រ័យលោកស្រីមុំម៉ាណាស្ថាបនិក Three Sister Cambodia Enterprise លោកស្រីសុកមុំប្រធានសហគ្រាស KC ផលិតផលអាហារលោកស្រីឈៀវភិរមប្រធានការិយាល័យមេធាវីតុលានិងភិរមចាសូមគោរពអញ្ជើញលោកជំទាវច័ន្ទសុរីរដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងតំណាងដល់ខ្ពង់ខ្ពស់របស់លោកជំទាវរដ្ឋមន្ត្រីក្រសួងកិច្ចការនារីឡើងថ្លែងសន្និសីទបើកវេទិកាជជែកដេញដោលពីភាពជាអ្នកដឹកនាំសូមគោរពលោកជំទាវអេដាមលោកស្រីលោកដែលបានអញ្ជើញចូលរួមនៅក្នុងវេទិកាស្ត្រីជជែកដេញដោលស្ដីពីភាពជាអ្នកដឹកនាំនៅក្នុងឱកាសនេះចា៎សូមគោរពគណៈកម្មការផ្ដល់ពិន្ទុសូមគោរពវាគ្មិនទាំងអស់ដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នាថ្ងៃនេះជួយមកឲ្យលោកជំទាវអង្គកន្ធាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំមានសំណោះរីករាយដែលបានចូលរួមក្នុងកម្មវិធីដ៏មានសារៈសំខាន់នេះចា៎នៅទីកន្លែងនេះកាលពីថ្ងៃទី9ខែ9ឆ្នាំ2015យើងបានរៀបចំកម្មវិធីវេទិកាជជែកដេញដោលពិភពជាអ្នកដឹកនាំដែលពេលនោះគឺអ្នកចូលរួមវាគ្មិនទាំងអស់មានបុរសផងស្ត្រីផងចា៎តែនៅថ្ងៃនេះថ្ងៃទី11ខែ11គឺជាព្រឹត្តិការណ៍ថ្មីមួយទៀតដែលមានការជួបជុំស្ត្រីដែលមានបទពិសោធន៍នៅក្នុងភាពជាអ្នកដឹកនាំក្នុងស្ថាប័ននិងក្នុងក្រុមហ៊ុនឯកជនចំនួន16រូបចា៎ដែលនឹងរួមចែករំលែកនូវបទពិសោធន៍តាមរយៈវេទិកាស្ត្រីជជែកដេញដោលពិភពជាអ្នកដឹកនាំតាមរយៈព្រឹត្តិការណ៍នេះក្រសួងកិច្ចការនារីក៏ដូចជានាងខ្ញុំផ្ទាល់គឺមានហេតុផលសំខាន់3គឺដែលមានមោទនភាពនៅក្នុងមានចិត្តរីករាយដែលបានចូលរួមនៅក្នុងការរៀបចំកម្មវិធីឡើងគឺទី1ដោយហេតុថារាជរដ្ឋាភិបាលកម្ពុជាតាមរយៈការដឹកនាំប្រកបដោយគតិបណ្ឌិតសម្ដេចមហាអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជណាចក្រកម្ពុជាបានបដិញ្ញាចិត្តក្នុងការលើកកម្ពស់តួនាទីរបស់ស្ត្រីក្នុងភាពជាអ្នកដឹកនាំដោយមានកំណត់នៅក្នុងយុទ្ធសាស្ត្រចតុកោណផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិជាស្ដែងថ្មីៗនេះនៅក្នុងកិច្ចប្រជុំប្រមុខដឹកនាំពិភពលោកស្ដីពីសមភាព Gender និងការលើកកម្ពស់សិទ្ធិអំណាចស្ត្រីនៅក្នុងអង្គការសហប្រជាជាតិប្រមុខរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ថ្មីអំពីការបដិញ្ញាចិត្តក្នុងការលើកកម្ពស់សមភាព Gender និងសិទ្ធិអំណាចស្ត្រីជាពិសេសគឺការធានានូវការការពារសិទ្ធិរបស់ស្ត្រីព្រមទាំងការចូលរួមពេញលេញដោយស្មើភាពរបស់ស្ត្រីនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តគ្រប់ប្រភេទចា៎ទី2គឺព្រឹត្តិការណ៍ថ្ងៃនេះគឺជាសកម្មភាពដ៏មានតម្លៃនៅក្នុងការបង្ហាញដល់សង្គមនិងសាធារណជនថាបច្ចុប្បន្នយើងមានស្ត្រីជាច្រើនដែលកំពុងចូលរួមយ៉ាងសកម្មនៅក្នុងការដឹកនាំស្ថាប័នអង្គភាពនានាលើគ្រប់វិស័យដែលចំណុចនេះសារបញ្ជាក់ឲ្យឃើញថាសង្គមទាំងមូលទទួលស្គាល់និងបន្តគាំទ្របន្ថែមទៀតអំពីតម្លៃនៃការចូលរួមនៅក្នុងថ្នាក់ធ្វើសេចក្តីសម្រេចក៏ដូចជាការបង្ហាញជាគំរូដល់ស្ត្រីនិងក្មេងស្រីអំពីការងារដ៏មានសារៈសំខាន់នេះទី3វេទិកាជជែកដេញដោលនាថ្ងៃនេះគឺជាថ្នាក់រៀនមួយដ៏ធំចា៎នឹងកម្រនឹងមានស្ដីពីភាពជាអ្នកដឹកនាំដែលមានការចូលរួមពីស្ត្រីដែលមានបទពិសោធន៍នៅក្នុងភាពជាអ្នកដឹកនាំនៅក្នុងស្ថាប័ននិងអង្គភាពថ្នាក់រៀនដែលមិនមែននិយាយតែអំពីទ្រឹស្ដីប៉ុន្តែបង្ហាញនូវបទពិសោធន៍ផ្ទាល់និងចម្រុះគំនិតរបស់វាគ្មិននីមួយៗ
អាស្រ័យហេតុនេះជាថ្មីម្ដងទៀតក្នុងនាមថ្នាក់ដឹកនាំក្រសួងកិច្ចការនារីនាងខ្ញុំសូមធ្វើការវាយតម្លៃខ្ពស់កិច្ចខិតខំប្រឹងប្រែងរបស់ក្រុមការងារនិងវាគ្មិនទាំងអស់ដែលបានរៀបចំឲ្យមានកម្មវិធីនេះឡើងលោកជំទាវលោកលោកស្រីតៃដំនៅក្នុងអង្គវេទិកាជាទីគោរពរាប់អានចា៎វេទិកាជាជែកដេញដោលនេះក៏មានការរៀបចំវិធីសាស្ត្រនិងការប្រកួតប្រជែងនៅគំនិតរបស់វាគ្មិននីមួយនីមួយប៉ុន្តែតាមដែលខ្ញុំបានដឹងច្បាស់អំពីកម្មវិធីថ្ងៃនេះគឺមិនមែនសំដៅសំខាន់ទៅលើលទ្ធផលឈ្នះឬចាញ់នោះទេជាពិសេសតាមរយៈការបដិញ្ញាចិត្តរបស់វាគ្មិនទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីនេះថ្ងៃនេះចំណុចសំខាន់បំផុតគឺយើងមកជួបជុំគ្នាដើម្បីប្រកួតគំនិតពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំទទួលយកនៅភាពផ្សេងគ្នានឹងការកាត់បន្ថយគំនិតឬទស្សនៈខុសឬត្រូវជាដាច់ខាតចា៎និងពង្រីកចំណេះដឹងចំណេះធ្វើនឹងការស្រាវជ្រាវរបស់ស្ត្រីខ្មែរក្នុងភាពជាអ្នកដឹកនាំដើម្បីការរីកចម្រើនដោយគ្មានដែនកំណត់អាស្រ័យហេតុនេះមានខ្ញុំសង្ឃឹមយ៉ាងមុតមមថាស្មារតីសាមគ្គីរួបរួមការរៀនសូត្រការចែករំលែកគ្នាទៅវិញទៅមកកាន់តែមានភាពស្រស័ក្តិស្រាំជាបន្តបន្ទាប់នៅបន្ទាប់ពីកម្មវិធីនេះចា៎មុននឹងបញ្ចប់នាងខ្ញុំសូមថ្លែងនូវអំណរគុណដល់កិច្ចសហការរៀបចំឲ្យមានព្រឹត្តិការណ៍នាថ្ងៃនេះរវាងក្រសួងកិច្ចការនារីមជ្ឈមណ្ឌលរដ្ឋាលីឌីងមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុននិងសមាគមស្ត្រីសាកលស្ត្រីកម្ពុជានិងជាពិសេសសូមថ្លែងអំណរគុណដល់វាគ្មិនទាំង16រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃព្រមទាំងកម្លាំងកាយកម្លាំងចិត្តចូលរួមចែករំលែកបបិសោតនាថ្ងៃនេះចា៎សូមគោរពជូនពរលោកជំទាវឯកឧត្តមលោកស្រីលោកទាំងអស់នៅក្នុងអង្គវេទិកាទាំងមូលទទួលបាននូវសេចក្តីសុខនិងសំណាងល្អនៅក្នុងក្រុមគ្រួសារនិងសង្គមសូមប្រកាសបើកកម្មវិធីវេទិកាស្ត្រីជជែកដេញដោលនិងភាពជាអ្នកដឹកនាំចាប់ពីពេលនេះតទៅចា៎សូមអរគុណចា៎ជាកិច្ចចាប់ដើមនាងខ្ញុំសូមធ្វើការប្រកាសពីដំណើរការទិវាស្ត្រីជជែកដេញដោលពីភាពជាអ្នកដឹកនាំថ្ងៃនេះគឺមាន4វគ្គហើយវគ្គនីមួយនីមួយមានប្រធានបទនិងដំណើរការដូចតទៅវគ្គទី1ប្រធានបទជ្រើសរើសដោយខ្លួនឯងតកតងនឹងភាពជាអ្នកដឹកនាំម្នាក់ម្នាក់មានរយៈពេល7នាទីវគ្គទី2បេក្ខជនជាប់វគ្គទី1ត្រូវចាប់ឆ្នោតយកប្រធានបទ1នៅប្រធានបទទាំង4ខាងក្រោមជាអ្នកគ្រប់គ្រងឬបដិសេធសម្រាប់រយៈពេលសរុប30នាទីទៅលើប្រធានបទទី1ជីវិតគឺជាការជ្រើសរើសភាពជាអ្នកដឹកនាំឬភាពជាអ្នករងគ្រោះប្រធានបទទី2កូនក្មេងដែលមិនអាចខ្លាចជាអ្នកដឹកនាំគឺជាកំហុសរបស់ឪពុកម្ដាយប្រធានបទទី3អ្នករៀនបានតិចគឺមិនអាចខ្លាចជាអ្នកដឹកនាំល្អបានទេប្រធានបទទី4ស្ត្រីធ្វើការងារជាអ្នកគ្រប់គ្រងគឺល្អជាងធ្វើការងារជាអ្នកដឹកនាំចា៎វគ្គទី3បេក្ខជនជាប់វគ្គទី2ត្រូវចាប់ឆ្នោតយកប្រធានបទ1នៅប្រធានបទទាំង2ខាងក្រោមជាអ្នកគ្រប់គ្រងឬបដិសេធសម្រាប់រយៈពេល30នាទីទៅលើប្រធានបទទី1ស្ត្រីខ្មែរគឺមានការលំបាកណាស់ក្នុងការខ្លាចជាអ្នកដឹកនាំស្ថាប័នប្រធានបទទី2បុគ្គលិកដែលឧស្សាហ៍ដូរក្រុមហ៊ុនញឹកញាប់គឺជាបុគ្គលិកមិនល្អចា៎សម្រាប់វគ្គទី4បេក្ខជនជាប់វគ្គទី3ត្រូវប្រគួតជជែកដោះស្រាយបញ្ហាមានរយៈពេល1ម៉ោងលើដំណោះស្រាយបញ្ហាបញ្ហាទី1បញ្ហាយុវជនមានស្នេហាទាំងនៅវ័យក្មេងបញ្ហាទី2បញ្ហាស្ត្រីខ្មែររៀបការទៅបរទេសបញ្ហាទី3បញ្ហាបុគ្គលិកធ្វើការយូរមិនឡើងឋានៈតួនាទីចាឈានចូលដល់ជាបន្តឈានចូលដល់វគ្គទី1វគ្គទី1គឺជាវគ្គការប្រកួតបញ្ជូនសារលើប្រធានបទដែលបានជ្រើសរើសដោយខ្លួនឯងតកតងនឹងភាពជាអ្នកដឹកនាំម្នាក់ម្នាក់មានរយៈពេល7នាទីវគ្គនេះមានវាលក្មិនចំនួន16នាក់ឡើងធ្វើការប្រកួតនិងជ្រើសរើសយក8នាក់មានន័យថាអ្នកឈ្នះឡើងប្រកួតបន្តអ្នកចាញ់រៀនសូត្រពីមេរៀនបទពិសោធន៍បន្ថែមគោលបំណងទី2នៃវគ្គនេះគឺផ្ដល់ឱកាសឲ្យប៉ែតខានារីម្នាក់ម្នាក់ឡើងបញ្ជូនសារទៅប្រជាពលរដ្ឋកម្ពុជាយើងពាក់ព័ន្ធនឹងភាពជាអ្នកដឹកនាំដោយផ្អែកលើប្រធានបទណាមួយដែលខ្លួនយល់ថាសំខាន់បំផុតឬល្អបំផុតយកមកប្រគួតប្រជែងសម្រាប់ការចូលរួមចែករំលែកអភិវឌ្ឍសង្គមជាតិយើង
បៃខានារីម្នាក់ម្នាក់ត្រូវចាំថាវេទិកានេះវាមិនមែនជាវេទិកាចាញ់ឈ្នះឬខុសត្រូវដាច់ខាននិងវាមិនមែនជាវេទិកាឆ្លោះគ្នាឬគុំគួនគ្នាឡើយវេទិកានេះគឺរៀបចំឡើងដើម្បីផ្ដល់កិត្តិយសដល់បៃខានារីដែលជាអ្នកដឹកនាំម្នាក់ម្នាក់ឲ្យមានឱកាសបញ្ជូនសារអ្វីដែលខ្លួនចង់តាក់ទងនឹងភាពជាអ្នកដឹកនាំដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំនៅកម្ពុជាវគ្គនេះយើងមានគណៈកម្មការវិដំឡៃចំនួន6រូបជាអ្នកធ្វើការវិដំឡៃនិងជ្រើសរើសយកបេក្ខនារីកំពូលទាំង8រូបដើម្បីឡើងបញ្ចេញសមត្ថភាពបន្តដូច្នេះបេក្ខនារីនីមួយៗត្រូវត្រៀមចិត្តជាអ្នកកីឡាហ៊ានប្រកួតហ៊ានចាញ់ក្រៅពីការប្រកួតគឺនៅតែជាមិត្តនឹងគ្នាគណៈកម្មការវិដំឡៃនេះគឺមិនមែនជាគណៈកម្មការជំនាញឯកទេសខាងវិដំឡៃលើការប្រកួតប្រជែងភាពជាអ្នកដឹកនាំឡើយគឺគ្រាន់តែជាគណៈកម្មការដែលយើងអាចជឿទុកចិត្តថាពួកគាត់នឹងធ្វើការវិដំឡៃដោយឈរលើសតិសម្បញ្ញៈសបញ្ញានិងយុត្តិធម៌យើងបានអញ្ជើញពួកគាត់ឲ្យមកវិដំឡៃហើយសុំទោសទុកជាមុនបើវិដំឡៃទៅមិនសូវជាពេញចិត្តចាពួកគាត់ពិតជាបានផ្ដល់កិត្តិយសបំផុតដល់កម្មវិធីរបស់យើងដូច្នេះសូមបៃខានារីម្នាក់ម្នាក់ត្រូវប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីកុំឲ្យពួកគាត់ខកបំណងនិងដើម្បីឲ្យគូប្រកួតប្រជែងរបស់ខ្លួនឈ្នះដោយក្តីរំភើបកិត្តិយសនិងមានមោទនភាពហើយនឹងញ៉ាំងឲ្យកម្មវិធីរបស់យើងកាន់តែមានអត្ថន័យខ្លឹមសារលើសពីការរំពឹងទុកចាគណៈអធិបតីនឹងអង្គវិធីទាំងមូលមុននឹងចាប់ផ្ដើមប្រកួតនាងខ្ញុំសូមឲ្យបៃខានារីទាំងអស់ក្រោកឈរឡើងចាសូមធ្វើការចាប់ដៃគ្នាចាអោបគ្នាបានចាប់ដៃគ្នាឡើងដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងគ្នាដើម្បីការរីកចម្រើននិងដើម្បីបង្កើនចំណងមិត្តភាពសាមគ្គីភាពឲ្យកាន់តែរឹងមាំគង់វង្សនិងស្ថិតស្ថេរជាអមតៈសូមអបអរវេទិកាប្រកួតគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំចាញ់ឬឈ្នះក៏មិនរត់ចោលគ្នាគឺនៅតែគាំទ្រគ្នានិងលើកទឹកចិត្តគ្នាហើយជាពិសេសពួកយើងនៅថតរូបជាមួយគ្នានៅពេលចង់បញ្ចប់ដើម្បីបង្កើនវប្បធម៌អបអរអ្នកឈ្នះដើម្បីមោទនភាពតអូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិភពផែនដី